បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel 7នាំមកជូនអស់លោកស្រីអ្នកនាងកញ្ញាមកនៅអត្ថបទថ្មីមួយទៀតហើយដែលអត្ថបទនេះពាក់ព័ន្ធជាមួយនឹងផ្លែមៀនបាទមុននឹងចូលទៅដល់អត្ថបទរបស់យើងក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងនៅលើ Channel 7ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីនិងមុនគេបងអស់ពី Channel 7ទាំងអស់គ្នាបាទកុំអត់ខាតពេលយូរយើងចូលទៅដល់ប្រធានបទយើងតែម្ដងបាទហូបផ្លែមៀនល្អដល់សុខភាពយើង4យ៉ាងនេះបាទចង់ដឹងថាល្អយ៉ាងណាដែរយើងទៅទស្សនាទាំងអស់គ្នាបាទជាការពិតណាស់ផ្លែមៀនងាយរកហើយមានតម្លៃធូរថ្លៃងាយពិសារអ្នកដឹងទេថាផ្លែមៀនជាផ្លែឈើផ្ដល់ថាមពលដ៏ល្អបើទោះបីជាវាមានរសជាតិផ្អែមក៏ផ្លែឈើនេះมันប៉ះពាល់ទៅដល់កម្រិតជាតិស្ករនៅក្នុងឈាមយើងឡើយជាពិសេសផ្លែមៀនសម្បូរទៅដោយសារធាតុចិញ្ចឹមជាច្រើនប្រភេទដែលខ្លួនប្រាណយើងត្រូវការមិនអាចខ្វះបានផងដែរខាងក្រោមនេះគឺជាអត្ថប្រយោជន៍សុខភាពទាំង4យ៉ាងនៃការទទួលទានទទួលបានពីការហូបផ្លែមៀនផងដែរបាទទី1គឺល្អនឹងឆ្អឹងសារធាតុពិសេសនៃផ្លែមៀនអាចមានឥទ្ធិពលជាវិជ្ជមានទៅលើដំណើរការនៃការផលិតកោសិកាឆ្អឹងថ្មីដោយវាបានភ្ញោចចំពោះមេកានិកមួយប្រភេទដែលធ្វើឲ្យជាលីកាឆ្អឹងចាប់ផ្ដើមធ្វើការផលិតនៅកោសិកាឆ្អឹងបន្ថែមទៀតដូច្នេះចង់បានការលូតលាស់និងភាពរឹងមាំនៃឆ្អឹងមានត្រឹមកាល់ស្យូមនិងវីតាមីន D គឺមិនគ្រប់គ្រាន់ឡើយគឺចាំបាច់ត្រូវតែមានការភ្ញោចដើម្បីឲ្យកោសិកាឆ្អឹងលូតលាស់បានល្អនិងត្រូវបានផលិតផងដែរជាពិសេសផ្លែមៀនល្អយ៉ាងខ្លាំងសម្រាប់ស្ត្រីអស់រដូវឬមនុស្សចាស់ដែលច្រើនប្រឈមនឹងបញ្ហាពុកឆ្អឹងផងដែរបាទទី2គឺប្រឆាំងនឹងការរលាករាល់ការរលាកទាំងឡាយសុទ្ធតែបង្កឲ្យមានជំងឺរ៉ាំរ៉ៃបើគ្មានការព្យាបាលទាន់ពេលវេលានោះទេទោះបីជាយ៉ាងណាក៏ដោយផ្លែឈើបានចូលរួមចំណែកក្នុងការបង្ការនៃរលាកជាច្រើនដែរក្នុងនោះមានផ្លែមៀនក៏ជាផ្លែឈើមួយប្រភេទដែលមានផ្ទុកទៅដោយសារធាតុប្រឆាំងជាមួយនឹងសារធាតុពុលដែលបង្កឲ្យមានការរលាកនៃកោសិកាផងដែរនេះក៏ដោយសារតែឥទ្ធិពលរបស់សារធាតុពិសេសរបស់ផ្លែមៀនដែលអាចភ្ញោចឲ្យប្រូតេអ៊ីនពិសេសមួយយ៉ាងនៅក្នុងខ្លួនរបស់យើងធ្វើការគ្រប់គ្រងនៃការឆ្លើយតបកោសិកាប្រឆាំងនឹងសារធាតុពុលបង្កឲ្យហានិភ័យដល់បង្កឲ្យមានហានិភ័យដល់សុខភាពទាំងឡាយផងដែរទី3គឺពង្រឹងដំណើរការខួរក្បាលដោយបានរៀបរាប់ខាងលើសារធាតុប្រឆាំងនឹងជាតិពុលទទួលបានពីផ្លែមៀនមិនត្រឹមតែបង្ការការខូចខាតនៃកោសិកាខ្លួនប្រាណឡើយជាពិសេសទៅទៀតនោះគឺវាថែមទាំងជួយដល់កោសិកានីរ៉ូននៃខួរក្បាលពីការខូចខាតទាំងឡាយបណ្ដាលមកពីរ៉ាឌីកាល់សេរីបាទបើយោងតាមរបាយការណ៍ពីក្រសួងកសិកម្មនិងគីមីចំណីអាហារមួយបានឲ្យដឹងថាវាជាឱសថធម្មជាតិក្នុងការបង្ការនិងកាត់បន្ថយហានិភ័យនៃជំងឺតាក់ទងនឹងសរសៃប្រសាទដូចជាជំងឺវង្វេងវង្វាន់និងជំងឺភ្លេចភ្លាំងជាដើមផងដែរបាទទី4ចំណុចចុងក្រោយគឺផ្ដល់ថាមពលក្រៅពីសារធាតុផ្អែមដែលជាប្រភពនៃថាមពលភ្លាមៗចម្បងបំផុតនៃរាងកាយយើងហើយនោះផ្លែមៀនត្រូវបានគេរកឃើញថាចូលរួមចំណែកក្នុងការកាត់បន្ថយសារធាតុ2ចម្បងដែលផលិតសម្រាប់ថ្លើមនិងសាច់ដុំហើយសារធាតុទាំង2នេះគឺត្រូវបានបង្កើតឡើងរាល់វិនាទីទាំងដើរទាំងឈរអង្គុយដែលបណ្ដាលឲ្យយើងមានភាពអស់កម្លាំងផងដែរបាទចំពោះព័ត៌មានផ្លែមៀននេះ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទបើសិនជាមានខ្វះខាតខុសចន្លោះត្រង់ណាក៏សូមអភ័យទោសពី Channel 7ទាំងអស់គ្នាផងដែរបាទពេលនេះ Channel 7ក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា